អូខេសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងមួយទៀតទាក់ទងជាមួយនឹងការបិទ request friend នៅក្នុង account Facebook បាទចាំបងប្អូនចូលនៅក្នុង Facebook មកណាហ្នឹងហើយបាទក្រោមពីចូលហើយណាបើសិនជាបងប្អូនប្រើប្រាស់ Android វាមាន menu នៅខាងលើណានេះ3ចុចនេះនៅខាងលើបើសិនជាបងប្អូនប្រើប្រាស់ទូរស័ព្ទដៃ iOS ឬក៏ iPhone iPad អីហ្នឹងវានៅខាងក្រោមហ្នឹងបងណាហ្នឹងហើយអញ្ចឹងចុចទាំងអស់គ្នាមកអាខាងលើនេះណាអាស្នូត3ហ្នឹងចុចលើវាមកបាទបន្តមកបងប្អូន scroll វាឡើងទៅលើណា scroll ឡើងទៅលើក្រោមសំដៅ scroll ទៅក្រោមរកពាក្យថា setting and privacy ណា setting and privacy បងប្អូនណាហ្នឹងហើយចុចលើវាមកបាទតពីចូល setting and privacy រួចបងប្អូនកុំទៅមើលខាងណាផ្សេងណាបងប្អូនចុចពាក្យថា setting មាន S ណា setting ហ្នឹងហើយចុចលើ setting មកបាទតមកបងប្អូន scroll ចូលមកក្រោមទៀតណាខាងលើវាមាន personal information language payment ហ្នឹងទៅ security and login ហ្នឹងទៅណាអញ្ចឹង function នីមួយៗហ្នឹងខ្ញុំនឹងបង្ហាញទៀតថ្ងៃក្រោយបាទវីដេអូក្រោយណាហ្នឹងហើយអូខេអញ្ចឹងបងប្អូន scroll មកក្រោមទៀត scroll មកក្រោមយកពាក្យថា privacy and setting ណា privacy and setting privacy នេះមានមកពីតែ private ណាបងប្អូនណាហ្នឹងហើយចឹងវាចូលមកក្រោមបងប្អូនណាយកពីនេះយក activity ហ្នឹងហើយចឹងបងប្អូន scroll ចូលមកក្រោមរកពាក្យមួយដែលមានពាក្យថានេះបាទ who can send your friend request ណាតើអ្នកអាចឲ្យ friend ហ្នឹងតើអ្នកឲ្យ friend នរណាខ្លះអាច request បានបាទចាំបងចុចលើហ្នឹងមកហ្នឹងហើយហ្នឹងហើយចឹងខ្ញុំបានដាក់រួចហើយ everyone គឺគេមក request មកខ្ញុំបានដែរបាទគឺគេមក request មកខ្ញុំបានដែរខ្ញុំបានបាត់ហើយបាទចាំបងប្អូនថា friend to friend ឬក៏ friend to friend ហ្នឹងវាថាអាច request បានណានៅជាខាងលើនេះជើងក្រោមនេះមានថា friend to friend អាច request តាម friend បានណាអាច request តាម friend បានឬខាងលើនេះ everyone on ឬក៏ off ណា everyone មានថាបិទមិនឲ្យមាន add friend មកណា everyone ណា everyone គឺអ្នកប្រើប្រាស់ Facebook ទាំងអស់គឺមិនអាច add friend មកយើងបានទេណាយើងចុចហ្នឹងណា everyone ឬក៏ off Facebook បិទឬក៏យើងដាក់ friend នេះបានតែ friend ទេណា friend to friend មានថាម្នាក់ហ្នឹង friend យើងណាអញ្ចឹងម្នាក់ហ្នឹងមាន friend មួយទៀតអញ្ចឹង friend ហ្នឹងអាចចូលនៅក្នុង friend ម្នាក់ហ្នឹងអាចមក add friend យើងបានណាអញ្ចឹងមានមនុស្សដើរ3នាក់ឧទាហរណ៍ថាខ្ញុំក friend ខ្ញុំខតែ friend ម្នាក់ខហ្នឹងគឺកអញ្ចឹងម្នាក់កហ្នឹងអាច add friend មកយើងបានដូចតែម្នាក់កហ្នឹងជា friend របស់ម្នាក់កម្នាក់ខណាម្នាក់ខអញ្ចឹងចូលក្នុងអ្នកខហ្នឹងមើលទៅថាយើងជា friend គេសើឈ្មោះតាម friend ហ្នឹងឃើញយើងគេ add friend មកយើងបានបាទខាងលើនេះ everyone on ឬក៏ off Facebook ដាក់លើនេះគឺនរណាក៏មិនអាច add friend មកយើងបានដែរមានន័យថាទោះបីជាគេជា friend របស់ម្នាក់ខហ្នឹងក៏ដោយក៏គេអាច add friend មកយើងបានដែរបាទអញ្ចឹងថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេក្នុងការបង្ហាញពីfriend refresh បាទ friend refresh អញ្ចឹងខ្ញុំចូលឲ្យបងប្អូនមើលម្ដងទៀតបងប្អូនណាហ្នឹងហើយបងប្អូនចូលខាងលើនេះ scroll ឡើងក្រោមយកពាក្យថា setting privacy and setting
តាមអូសក្រោយ privacy setting ណា privacy setting តាមមកយកពាក្យថា everyone ណាចូលខាងលើមកបាទអញ្ចឹងថ្ងៃនេះមានប៉ុណ្ណឹងទេបងប្អូនណាអរគុណសូមជម្រាបលាជួយ subscribe ជាមួយបងបាទ